ទីការគ្រប់គ្រងគ្រោះមហន្តរាយខេត្តកំពតសូមជម្រាបជូនដំណឹងដល់សាធារណជនមេត្តាជាតិថាដោយស្ថានភាពអាកាសធាតុភ្លៀងនៅតែបន្តធ្លាក់ជាប់រយៈពេលប្រមាណថ្ងៃនេះហើយនៅតំបន់ភ្នំភ្លៀងក៏បន្តធ្លាក់ខ្លាំងបណ្ដាលឲ្យទឹកហូរចូលក្នុងអាងទំនប់វារីអគ្គិសនីកំចាយមានទំហំច្រើនក្រុមបច្ចេកទេសវារីអគ្គិសនីកំចាយបានបើកទ្វារទឹកចំនួន5ដើម្បីរំដោះទឹកចេញពីទំនប់ហេតុការណ៍នេះអាចបណ្ដាលឲ្យមានទឹកជំនន់នៅតំបន់មួយចំនួននៅជាប់ដងព្រៃកំពង់បាយនិងក្រុងកំពតលើផ្ទៃសមុទ្រមានភ្លៀងនិងខ្យល់ធ្លាក់ខ្លាំងរលកសមុទ្រអាចមានកម្ពស់ពី1ម៉ែត្រទៅអាស្រ័យហេតុនេះសូមបងប្អូនបង្កើនការយកចិត្តទុកដាក់និងប្រុងប្រយ័ត្នខ្ពស់ដើម្បីជៀសវាងនៅគ្រោះថ្នាក់ជាយថាហេតុសូមអញ្ញាអត់ស្ដាប់ទេឥឡូវតោងមួយទៀតលិចមួយទៀតហើយអត់ទេអាប់អាចទៅខាងតោអាកបោបលុយអាកបោបអីគេទៅបាត់ហើយបងទៅជួយជួយទេម៉ូតូជួយទេម៉ូតូទុកទូសាអត់ទេអូសុបុយយកធ្លាក់ទឹកបាត់នៅនៅដាក់ក្នុងប៉ោនេះសិនបើកដាក់មកអូដាក់លីខោក្នុងប៉ោលេចមួយទៀតហ្នឹងហើយហ្នឹងទៅដល់មនុស្សរៀលឡើយហ្នឹងអញ្ចឹងយកវាមកវាទឹកជ្រៅជួរកាលទឹកហូរខ្លាំងទៅជួយទៅជួយគាត់ពីមុខគេមកកើតអត់អេមករើយ៉ាងទៅទៀតអូមិនដឹងងាប់បន្តោះញ៉ាំមិនឃើញគេនៅអញ្ចឹងណាមកមកទៀតមកទៅចង់ងាប់ឃើញនឹងពងអាលិចទឹកណាបើមកប្រាប់ថាកម៉ោយមកអញ្ចឹងទៅហើយហ្នឹងទៅហើយទៅហើយជួនធាទេជាតេងកងមុខចាប់កងមុខតិចចាប់កងអត់ឈ្នះអត់ឈ្នះទៀតណាទឹកកំពុងជន់ឡើងនៅក្រោយវត្តបកាត់ជន់ខ្លាំងអូណានដែតក្តារឈើប៉ុណ្ណានេះមកនេះក្តារធំហងដែតបាត់នេះអូយទឹកបុកជន់មកខ្លាំងហ្នឹងនេះអើយក្រោយវត្តបកាត់នេះទឹកកំពុងឡើងខ្លាំងដល់ក៏ក្រើតនេះភ្លៀងឲ្យលើខ្លាំងណាស់ជាដល់លេចជាដល់ហើយអូណងស្ពានអូណងលេចជាដល់លើកទី2ហើយខែនេះខែដល់វិញ